ទូកាយ៉ាកាធំធំមុននឹងជួបតែទៅទៅមកទៅស្រួលមកទៅផ្ទះនៅនៅទៀតផងឥឡូវមកមកកន្លែងខាងនេះមកមើលគេក្លុកភ្លើងហ្នឹងណាឆាក់តិចអស់ឆាក់ចិត្តដល់4 5ផ្ទះទៅដល់ផ្ទះបាត់បាត់ណែហ៎ដុំចាស់យាយហ្នឹងក៏ឥឡូវយើងស្បើបន្តិចវានៅឆេះឡើយមិនវាមិនទាន់ឆាក់ដល់ចុយមកទូកញ្ចក់ចេញមកឡានទឹកមកបលុតឡើយឆេះនេះឡានទឹក3 4ទៅប៉ុណ្ណឹងហើយហើយទេសុម៉ែមកទៅផ្ទះទេមកបងលុយដានហ្នឹងបានយ៉ាងណាគាត់